សេចក្តីស្លាប់នឹងវាអត់មែនសម្រាប់តែអ្នកពិចារណាធម៌មិនមែនសម្រាប់អ្នកធ្វើបុណ្យទេអ្នកអត់ធ្វើបុណ្យនឹងក៏ស្លាប់ដែរណាប៉ុន្តែអ្វីដែលយើងគួរគិតនោះណាយើងគួរគិតនោះតាមមុននឹងស្លាប់នោះយើងត្រូវធ្វើអីឱកាសមានណាឱកាសមានសម្រាប់យើងសន្សំនោះតើយើងមិនសណោះយើងមិនស្ដាយទេឬចឹងបានជានៅក្នុងទេវទូតសូត្រទី5នឹងទី4នោះដែលឲ្យពិចារណាអ្នកស្លាប់ហ្នឹងទៅណាឲ្យពិចារណាអ្នកស្លាប់ហ្នឹងអ្នកស្លាប់ដូចជាកំពុងប្រាប់យើងចឹងប្រាប់ថាអ្នកទាំងឡាយហើយកាលពីមុនខ្ញុំក៏ធ្លាប់រស់ដូចជាអ្នកទាំងអស់គ្នាចឹងដែរប៉ុន្តែពេលនេះខ្ញុំស្លាប់ទៅកិច្ចការងារអ្វីៗក៏ខ្ញុំធ្វើលែងកើតហើយតែខ្ញុំសូមផ្ដាំចំពោះអ្នកទាំងអស់គ្នាឱកាសនៅមានកុំឲ្យហួសពេលដូចខ្ញុំខ្ញុំចង់ស្ដាប់ធម៌ក៏លែងកើតចង់ធ្វើបុណ្យកុសលអីក៏លែងកើតដែរណែឲ្យឃើញអញ្ចឹងអ្នកស្លាប់មិនបានមកប្រាប់យើងទេប៉ុន្តែថាអ្នកស្លាប់នឹងដូចជាពាក្យថាដូចជាវាមិនដូចទេដូចជាឧបមាគឺថាដូចជាបានប្រាប់យើងអញ្ចឹងថាអំពើណាដែលគួរធ្វើធ្វើឲ្យហើយទៅព្រោះស្លាប់នឹងមិនស្លាប់តែខ្ញុំទេអ្នកទាំងអស់គ្នាក៏ស្លាប់ដូចខ្ញុំអញ្ចឹងដែរណាមិនស្លាប់តែគាត់ទេមិនស្លាប់តែជីដូនជីតាយើងទេយើងនឹងក៏ជាមនុស្សមួយស្ពាយសេចក្តីស្លាប់មកជាមួយដែរណាប៉ុន្តែថាអាត្មាលើកឧទាហរណ៍អញ្ចឹងលើកឧទាហរណ៍ថាប្រសិនបើយើងត្រូវស្លាប់ទៅហើយទៅជួបព្រះយមរាជទៅយមរាជឲ្យមកវិញថាឲ្យមកវិញប៉ុន្តែដាក់លក្ខខណ្ឌឲ្យយើងថាយើងនឹងត្រូវតែរក្សាសីល5ឲ្យជាប់ហើយស្ដាប់ធម៌នឹងរាល់ថ្ងៃចឹងទៅជំរះសន្តានដល់ចិត្តណាជេរអីកំខឹងអានឹងខ្ញុំឲ្យទៅមនុស្សវិញឲ្យរស់50ឆ្នាំទៀតចឹងចាប៉ុន្តែបើគាត់ផ្លត់តែខឹងតែជេរគេខ្លាំងខ្លាំងខ្ញុំទៅយកមកវិញហ៎ប្រសិនបើឧបមាមានរឿងអញ្ចឹងវិញហ៎ញាតិញោមប្រយ័ត្នទេណាប្រយ័ត្នទេប្រយ័ត្នហើយហ្នឹងហើយរាល់ថ្ងៃហ្នឹងវាមិនប្រយ័ត្នមកពីប្រហើនជាមួយយមរាជហ្នឹងមកគ្មានកោតញាតិយមរាជអីបន្តិចទេយើងរាល់គ្នានេះមិននេះធ្វើឲ្យប្រងើយដូចជាគ្មានរឿងអីណាប៉ុន្តែតាមពិតណាជីវិតយើងមាននៅលើយើងឯណាចឹងមើលតែយើងដេកលក់ទៅតែយើងមានអំណាចអីធ្វើឲ្យខ្លួនឯងរស់ឥឡូវហ្នឹងឥឡូវថាយើងសុខភាពល្អលើកដៃលើកជើងរត់អីយោលោតតែអីបានទាំងអស់អាហ្នឹងគឺយើងនៅដឹងខ្លួនចាស់តែពេលយើងដេកហ៎នេះពេលយើងដេកហ្នឹងសួរថាតើយើងមានអំណាចអីដើម្បីថាឲ្យខ្ញុំហ្នឹងរស់រហូតដល់ពេលក្រោកឡើងហ៎ណាយើងគិតអញ្ចឹងមើលណាមានអំណាចអីទេហ្នឹងហ៎បេះដូងរបស់យើងហ្នឹងមានចាក់សាំងអីឬក៏ដូចជានាឡិកាមូលអីឲ្យវារត់ទៅមិនកើតទៅបើកម្មហ្នឹងវាលែងឧបត្ថម្ភឲ្យដើរហើយណ៎គ្រាន់តែខ្សោយបន្តិចហ្នឹងចូលពេទ្យបាត់ហើយមិនតន់ឈប់ដើរផងណ៎ប៉ុន្តែអាគ្រឿងលួងលោមហ្នឹងវាបំភ្លេចសត្វលោកយើងអញ្ចឹងដែរអញ្ចឹងដូចអាត្មាអីក៏ជួនកាលក៏អញ្ចឹងដែរប
ពេលដែលមិនតន់ឈឺសុខភាពល្អបន្តិចញាតិញោមសរសើរតែមានពលឹងឯចូលតែចឹងដែរនឹងអីដល់តែដល់តែពេលឈឺណាដល់តែពេលឈឺទៅបាត់ដឹងច្បាស់ច្បាស់ថាអងអត់ប្រយោជន៍ស្អីក៏អត់ប្រយោជន៍ត្រូវឈឺឈឺភ្លាមទៅក្បាលនឹងត្រូវឈឺឈឺភ្លាមពោះត្រូវចុកចុកភ្លាមទៅអឥឡូវគេសរសើរទៀតតែសរសើរ10គូទេមិនទៅអជាមួយផងឈឺចង្អកហើយណាមានទៅអអីជាមួយអាខាងក្រៅនឹងតទៅទៀតមែនទេហ្នឹងហើយដល់តែឈឺញាតិញោមជាមួយតែឈឺខ្លាំងបាត់ដឹងថាអគ្មានប្រយោជន៍ណាស្អីស្អីនៅជុំវិញជីវិតនេះហ្នឹងណាគឺអ្នកភិសរោតែមិនមានអិសរៈមិនមានអ្វីការពារឡើយសត្វលោកយើងនឹងត្រូវឈឺឈឺភ្លាមចឹងសំបីនៅក្នុងកណ្ដាលបរិស័ទនៅក្នុងកណ្ដាលកងតបនៅក្នុងកណ្ដាលអ្នកយាមអីយ៉ាងណាក៏ដោយត្រូវឈឺគឺឈឺហើយណានឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងឃើញដោយសពគ្រប់គឺថាសេចក្តីស្លាប់នេះអ្នកអន្តលិកខេអ្នកសមុទ្ទមច្ឆេអ្នកបបតានាំងវិវរង្គបវេសាំងអ្នកវិចតិសោជាកតបតេសោយត្រថេតោណបសហយមច្ចោណនៅលើពិភពលោកនេះពិភពលោកនេះពិភពផែនដីលើអាកាសក្រោមទឹកនិយាយរួមទៅក្នុងចក្រវាលក្រៅចក្រវាលនេះដែលសន្និមត់ថាលោកឬក៏ក្រៅលោកអីយ៉ាងណាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងហើយតែសម្ដែងហើយថាបុគ្គលដែលត្រូវស្លាប់ទោះបីជាទៅអីដោះអាកាសណាអ្នកអន្តលិកខេអន្តលិកខេនឹងក្នុងអាកាសក្នុងអាកាសនឹងទាំងអ្នកជិះយន្តហោះក៏ដោយចេះហោះខ្លួនឯងក៏ដោយណាដូចជាសត្វក្អែកដែលហើរហើរទៅណាមិនហើរហើរទៅចូលដេញរងវេលឆ្នាំដែលឆេះភ្លើងឲ្យខ្យល់គួចឡើងទៅលើនោះមេឃប្រប៉ុណ្ណានេះយើងបតប់ក្អែកនេះខ្វាក់ភ្នែកណាឯណាមិនហើរទៅហើរចូលភ្លើងឯលើមេឃឯនោះណាឯងវេលឆ្នាំប៉ុន្មានទៅវេលឆ្នាំប៉ុន្មានវេលឆ្នាំណាតូចហ្នឹងហើយចេះអាកាសធំប៉ុណ្ណាទៅអត់ទៅទៅចូលក្នុងរវេលឆ្នាំក៏ឆ្អិនទៅទៀតណាហ្នឹងប៉ណ្ដឹងជាដើមហ៎ដូចជាមួយកន្លះបាទបកាយថាទៀតហ្នឹងអ្នកសមុទ្រតមច្ឆេសំបីជ្រែកទឹកចូលទៅពួនកដាលសមុទ្រទៅក្នុងសមុទ្រដោយគេចពីសេចក្តីស្លាប់ព្រះអង្គថាមិនអាចឡើយអ្នកបបតានឹងឬក៏ចេះចូលជ្រែកទៅក្នុងរូងភ្នំច្រឡោះភ្នំក៏មិនអាចគេចផុតពីសេចក្តីស្លាប់បានឡើយកុំថាឡើយខ្សែកថាពី3ប្រទេសសូម3ភ្នំបាំងទាំងស្រុកទាំងមូលក៏មិនអាចបាំងសត្វលោកនឹងមិនឲ្យស្លាប់បានដែរណាតែកម្មត្រូវឲ្យផលត្រូវតែស្លាប់អាយុអស់ក៏ត្រូវតែស្លាប់បុណ្យអស់ក៏ត្រូវតែស្លាប់ដែរណាវាអត់មានអត់មានដល់ព្រះអង្គត្រាស់ដឹងអញ្ចឹងអ្នកយល់ធម៌ព្រះអង្គទៅវាអត់មានចាំបាច់ត្រូវរកវិធីការពារអីឯណាឯណីនាំទៅវាខាតពេលណាវាអត់មានភ្នាក់ផ្អើលរឿងនឹងមួយចំណេញពេលហ្មងអាការដែលមិនតាន់ដឹងនោះមិនដឹងស្អីខ្លះទេញាតិញោមណាណាហើយដល់ដល់បានដឹងចឹងសោះ
អញ្ចឹងសោះណាព្រះអង្គប្រាប់ហើយមិនកុហកយើងអីបើនរណាណីយើងគិតថាកុហកដល់ព្រះសម្មាសម្ពុទ្ធយើងទៅគិតថាព្រះអង្គកុហកធ្វើអីណាតែព្រះអង្គកុហកបោកប្រាស់សត្វលោកនឹងចង់បានអីណាអត់មានចង់បានអីពីសត្វលោកទេណាគឺសុំឲ្យតែសត្វលោកនឹងមានការយល់ដឹងត្រូវប្រព្រឹត្តប្រតិបត្តិខ្លួនឯងចេញចាអំពីសង្សារទុក្ខនេះនឹងបតីករណាមេត្តារបស់ព្រះជនស្រីនឹងយ៉ាងណាទៅដែលព្រះអង្គអត់មានបានអីពីសត្វលោកយើងទេប៉ុន្តែថាព្រះអង្គនៅខ្វល់ខ្វាយកិច្ចការព្រះអង្គនឹងពេលព្រឹកបណ្ឌបាទពេលរសៀលសម្ដែងពធល្ងាចឲ្យវត្តភិក្ខុសង្ឃប្រលប់នឹងពេលត្រៀមដោះស្រាយប្រស្នាទេវតាចិត្តភ្លឺប្រមាលមើលលោកបនិស័យសត្វថាសត្វណាគួរប្រោះសត្វណាមិនគួរប្រោះណានឹងចឹងទៅហើយទីបំផុតទៅព្រះអង្គត្រូវបរិនិព្វានទៅដោយអត់មានបានសក្ការៈអីពីពុទ្ធបរិស័ទទេណាប៉ុន្តែចាំបាច់មុននឹងបរិនិព្វានព្រះអង្គខំសម្ដែងប្រធោប្រោះពុទ្ធបរិស័ទនឹងរហូតដំណើរចុងក្រោយទៅអាពាធ្លាក់ព្រះលោហិតអីកន្លែងមុនបរិនិព្វានណាធ្លាក់ព្រះលោហិតនឹងតាមបាទផងតាមប្រអស់ផងសកទេវរាជយោភិយយំមកដាក់មួយពេញយុទ្ធចក្រចោលមួយពេញយុទ្ធចក្រចោលឈាមធ្លាក់មកទាំងស្រស់ទាំងស្រស់ព្រះសម្មាសម្ពុទ្ធប៉ណ្ណឹងហើយព្រះអង្គនៅសម្ដែងធัวប្រោះពុទ្ធបរិស័ទថាកុំប្រមាទណាឈឺត្រូវឈឺឈឺហើយតថាគុណតែឈឺឈឺហើយព្រោះកម្មមានយ៉ាងនេះយើងកុំមានគំនិតទេព្រះសម្មាសម្ពុទ្ធអីក៏អន់ម្លេះមិនក៏នៅឈឺមិនក៏នៅធ្លាក់ឈាមនេះជាគំរូល្អមួយណាស់ហើយវាមិនមែនព្រះអង្គធ្វើឲ្យព្រះអង្គឈឺអីទេដើម្បីសម្ដែងនៅគាថាមួយព្រះធម៌មួយកន្លែងដែលជាការពិតថាណថេកម្មង សមង ពលំ មិនមានកម្លាំងអ្វីខ្លាំងជាងកម្លាំងកម្មឡើយសូម្បីតែកម្លាំងរិទ្ធរបស់អក្សាវៈរបស់ប្រពុតទៅទៀតក៏មិនឈ្នះកម្លាំងកម្មដែរណាច្បាស់លាស់បាស់លាស់ហ្នឹងទេយើងមើលកម្លាំងវិទ្យាសាស្ត្ររាល់ថ្ងៃខ្លាំងយ៉ាងម៉េចតើកម្មមកដល់ហើយទុកទឹកចំនួនបានទេអត់ទុកខ្យល់ខ្ជុះបានទេទុកជួយដីបានទេទុករលកស៊ូណាមីបានទេអត់ទេណាកុំថាឯងខ្លាំងណាអង្គសញ្ញើមិនក៏ដោយតែត្រូវងប់ទៅងប់លើមេឃហោះទៅទៅបុកស្អីងប់ចឹងទៅណាណាអីបើសិនជាខ្លាំងមែននោះមានណាព្រមស្លាប់ទៅខ្លះមានរុយលុយរាប់ពាន់លានដុល្លារឯណោះមែនមិនមាន10000 20000 100000 200000 100000យើងគិតថាអស្ចារ្យណាប៉ុន្តែពិភពលោកនេះមានមហាសេដ្ឋីគេមានដល់បិលៀនហ្នឹងវាដល់ថ្នាក់កោតហើយកោតគេគឺ1000លានអីណាណា1000លានឬក៏បិលៀនហ្នឹងច្រើនដងទៅទៀតអាចនៅលើផែនដីវាមិនសណុកវាមិនស្រួលទៅសាងសង់សន្តាគារលើអវកាសដើម្បីឲ្យវាផុតពិភពផែនដីទៅនៅលើឋានប្រច័ន្ទទៅទៀតក៏ប៉ុន្តែទីបំផុតបានមិនដុតកប់ទៅដែរណាអត់មានទេណាអត់មានអ្នកណាគេចរួចទេ
អានឹងយើងឲ្យឃើញអញ្ចឹងក៏មិនខុសគ្នាពីការដែលព្រះសម្មាសម្ពុទ្ធព្រះអង្គពិចារណាឃើញដែរព្រោះតែព្រះអង្គពិចារណាឃើញថាវាគ្មានវិធីសាស្ត្រឲ្យរួចពីសេចក្តីស្លាប់បានហ្នឹងបានព្រះអង្គទ្រង់លះបង់នៅរបស់ទាំងអស់ហ្នឹងណាស្វែងរកនៅវិធីមិនស្លាប់ឃើញដល់តុល្យភាពនៃធម្មជាតិបើមិនចង់ស្លាប់វាទល់តែកំចាត់ពូជកើតទៅណាហើយស្អីជាពូជនៃកំណើតគឺតណ្ហាតណ្ហាបាបអកុសលនិងបុណ្យដែលវានៅជាមួយនឹងអាសវៈដែលមានហេតុគឺអាសវៈនាំឲ្យមានអវិជ្ជាសវៈហ្នឹងជាដើមណាហ្នឹងក៏ដូចជាសេចក្តីនៃព្រះធម៌ដែលបន្តអំពីថ្ងៃមុនថ្ងៃសម្ដែងបុណ្យសពហ្នឹងក៏តាក់ទិននឹងបទពិចារណារឿងខ្សែជីវិតហ្នឹងប៉ុន្តែសម្ដែងចឹងទៅក៏ឃើញបានថាក្រៅពីសេចក្តីល្អក៏មិនដឹងជាមានរបស់អ្វីឲ្យវាប្រសើរជាងហ្នឹងប៉ុន្តែបើគ្រាន់តែយើងមានគំនិតតែចង់សាងសេចក្តីល្អចង់រួចផុតពីសេចក្តីទុក្ខត្រឹមតែចង់ក៏មិនតាន់គ្រប់គ្រាន់ទេណែត្រឹមតែចង់ហ្នឹងក៏មិនតាន់គ្រប់គ្រាន់ដែរចំណងហ្នឹងត្រូវតែមានហើយចង់គេចចេញពីសេចក្តីទុក្ខចង់យល់ពីការពិតនៃជីវិតហ្នឹងគឺត្រូវតែមានត្រូវបណ្ដោះបណ្ដាលនៅក្នុងចិត្តអញ្ចឹងហើយកុំឲ្យវាទៅជាខ្ជិលលោះកុំឲ្យវាទៅជាប្រងើយកន្តើយយោអញ្ចឹងវាត្រូវមានឆន្ទៈគឺចំណងចង់នឹងហើយចង់ចេះចង់ដឹងចង់យល់ឆ្លល់ដឹងវិធីសាស្ត្រយ៉ាងណាដើម្បីឲ្យបានចេញចាកអំពីសង្សារទុក្ខហ្នឹងវាត្រូវទៅយល់ដឹងពីនរណាគឺពីអ្នកដែលរួចចាកផុតទុក្ខហ្នឹងណាហើយនរណាដែលជាអ្នករួចផុតទុក្ខមានជាអាចគឺព្រះសម្មាសម្ពុទ្ធតែបើយើងទៅពឹងអ្នកដែលមិនតន់រួចដូចតែគ្នាតើធ្វើម៉េចឲ្យរួចផុតទៅអត់ឧបមាដូចជាមនុស្សលងទឹកទាំងអស់គ្នាហើយពឹងគ្នាទៅចាប់គ្នាវាមានតែលិចថែមណាហ្នឹងអញ្ចឹងវាត្រូវមានឆន្ទៈហ្នឹងមិនតន់វាត្រូវមានតែមិនតន់គ្រប់គ្រាន់ទេណាត្រូវមានសេចក្តីព្យាយាមព្យាយាមក្នុងការស្វែងរកផ្លូវដែលពិតប្រាកដហើយព្យាយាមហ្នឹងពាក្យថាព្យាយាមគឺការប្រឹងប្រែងនឹងឯងឲ្យត្រូវយកចិត្តទុកដាក់ការប្រព្រឹត្តប្រតិបត្តិហ្នឹងប៉ុន្តែទាំងអស់នោះវាបានដោយសារបញ្ញាហើយបញ្ញាវាកើតឡើងមិនឯងទេព្រះសម្មាសម្ពុទ្ធសម្ដែងច្បាស់ដូចជាសតមយៈបញ្ញាបញ្ញាកើតពីការស្ដាប់អីហ្នឹងគឺសំខាន់មែនទែនការស្ដាប់ណាខ្មែរនឹងពិចិត្រសម្ដែងទៅឲ្យពុទ្ធបរិស័ទនឹងមានការយល់ត្រូវឲ្យតក្រន់តែយើងយល់ត្រូវពីវិធីសាស្ត្រក្នុងការដឹកនាំជីវិតទៅរកសេចក្តីសុខញាតិញោមចំណេញពេលច្រើនណាស់ណាចំណេញពេលចំណេញពេលវេលាចំណេញការងារព្រោះជាមួយជីវិតយើងដែលនៅតិចហើយជីវិតដែលនៅតិចហើយលោកតែយើងអត់បានជឿឲ្យត្រូវណាអត់បានជឿឲ្យត្រូវដើរដែរធ្វើដែរប៉ុន្តែវាខុសផ្លូវតម្រាំតែដឹងវាហួសពេលមកសន្ធឹកណាវាហួសពេលមកសន្ធឹកបាត់បកមករកផ្លូវត្រូវវិញមិនដឹងចាដើរបានត្រង់ទៀតអត់ផងព្រោះអាគុយនឹងវាកាន់តែបាក់ផ្លាកទៅណាហើយខ្លះបានដឹងត្រឡប់មកហើយខ្លះអត់បានដឹងមួយជីវិតចឹងទៅហើយគិត
ថាដើម្បីរួចផុតទុក្ខហ្នឹងអញ្ចឹងបានត្រង់ណាក៏ដោយក៏ព្រះអង្គមិនចោលបញ្ញាដែរសំបីអតិបាតធោក៏ត្រូវមានវិមង្សាគឺបញ្ញាហ្នឹងឯងឥន្ទ្រីគឺធោដែលចាស់ខ្លាដើម្បីឲ្យបានត្រាស់ដឹងជាអរិយបុគ្គលរួចចាកផុតទុក្ខសម្រាប់ធោជន់ខ្ពស់គឺមានតែបញ្ញាណាក្រៅពីបញ្ញាមិនដឹងយកស្អីទៅត្រាស់ដឹងថ្វីបើថាសទ្ធាហ្នឹងគឺអ្នកនាំមុខហើយដើម្បីឲ្យបានចូលទៅគៀកកាត់នឹងបរតនៈត្រៃក៏ប៉ុន្តែសិទ្ធសរសើរឲ្យសទ្ធាជាធัวជាប្រធានដូចជាមេតបប៉ុន្តែគ្រាន់តែដឹកនាំសម្បយុទ្ធធัวហ្នឹងឲ្យតម្រង់ទៅរកសល់ប៉ុន្តែណាបើអត់មានការចម្រើនបញ្ញាពាក្យថាបញ្ញាហ្នឹងយើងនិយាយស្រួលណាយើងនិយាយស្រួលនិយាយគ្នាស្រួលណាប៉ុន្តែបញ្ញាមិនមែនយើងអ្នកវាតោះអាបញ្ញាមិនមែនយើងនេះជាធัวកើតឡើងព្រោះបច្ច័យអញ្ចឹងបច្ច័យនៃបញ្ញាវាមានដោយសារការស្ដាប់មានដោយសារការគិតការពិចារណាការសិក្សាស្រាវជ្រាវរៀនរស់សេចក្តីពិតណាក្រៅពីការសិក្សាក្រៅពីការស្ដាប់ព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធបញ្ញាបែបធម្មជាតិដែលយល់ដឹងក្រសែជីវិតមិនអាចកើតឡើងបានទេព្រោះសត្វលោកយើងគ្រប់គ្នាគឺលិចចុះនៅក្នុងអារម្មណ៍ណាការបោកប្រាស់របស់អារម្មណ៍ការបោកប្រាស់របស់វិថីចិត្តរបស់ខ្លួនឯងណាវិថីចិត្តរបស់ខ្លួនឯងវិថីចិត្តរបស់ខ្លួនឯងហ្នឹងគឺចាញ់បោកខ្លួនឯងនៅក្នុងប្រកាសថាព្រះអង្គសម្ដែងវិញ្ញាណគឺជាកលមេយាណាឧបមាដូចកលមេយាជារបស់មិនពិតណាវិញ្ញាណណាជារបស់អត់ពិតទេបញ្ហាក្នុងលោកដែលសត្វលោកយើងលំបាកចិត្តតាមពិតចិត្តនឹងឯងជាអ្នកបង្កើតឲ្យលំបាកដោយខ្លួនឯងតែថារឿងអីដែលគូឲ្យលំបាកមែនទេអត់មានវាអត់មានណាអញ្ចឹងมันមានពាក្យមួយថ្មធ្លាប់សួរញាតិញោមថាតើបញ្ហាជាអ្នកដើមរោសត្វលោកឬក៏សត្វលោកអ្នកដើរទៅរោបញ្ហាណាគ្រប់បញ្ហាទាំងអស់ហ្នឹងមិនតែបញ្ហាខ្លះទេណាតើសត្វលោកជាអ្នកដើរទៅរោបញ្ហាឬក៏បញ្ហាដើរមករោសត្វលោកណាសត្វលោកជាអ្នកដើរទៅរោបញ្ហាដូច្នេះគ្រប់បញ្ហាទាំងអស់វាអត់មានណាធ្វើឲ្យទេណាវាអត់មានណាធ្វើឲ្យយើងទេណាណាតែគិតតែយើងគិតថាគេធ្វើឲ្យយើងតែហ្នឹងគិតតាមសភាពធម្មជាតិឬក៏គិតតាមសេចក្តីប្រកាន់ជាតួនៃសេចក្តីប្រកាន់ឬក៏បញ្ញាឃើញច្បាស់ថាជាធម្មជាតិមិនមែនបញ្ញាទេគឺការប្រកាន់ហើយប្រកាន់នឹងនាំមកនូវសេចក្តីសុខឬក៏សេចក្តីទុក្ខណានិយាយយ៉ាងនេះថាវាដូចជាថាអ្នកប្រតិបត្តិធម៌នឹងជាអ្នកលះបង់ចោលនៅអ្វីអ្វីមិនព្រមដោះស្រាយមិនចឹងទេអានឹងយើងស្ដាប់មិនស្រួលយើងគិតថាជារឿងដែលយើងមនុស្សយករួចខ្លួនមនុស្សមិនទទួលខុសត្រូវឧទាហរណ៍តែគេជេរយើងថាអ្នកផ្ទះចិត្តយើងនឹងជេរយើងអីចឹងទៅឬក៏ទៅវត្តចឹងមនុស្ស
និយាយមិនល្អអីចឹងទៅតើអ្នកប្រតិបត្តិធម៌គួរធ្វើយ៉ាងម៉េចណាគួរធ្វើយ៉ាងម៉េចអត់ជេរជេរទៅហ៎ជេរជេរទៅអញខ្ជិលខ្វល់ឬក៏បើមិនជេរគេថាយើងអន់ណាខន្តីញោមឬក៏ខន្តីអីតាមពិតសូម្បីនៅក្នុងព្រះវិន័យក៏មានវិន័យសម្រាប់រំងាប់នៅអធិកោដែរក្នុងវិន័យអធិការណៈសមថៈណាអធិការណៈសមថៈហ្នឹងគឺជាវិន័យសម្រាប់រំងាប់នៅអធិកោរំងាប់នៅវិវេរំងាប់នៅជុំចំលោះណាបើសិនជាប្រធាននឹងមិនបានគិតគូរដោះស្រាយរឿងហ្នឹងម្លេះសំអត់មានវិន័យកន្លែងហ្នឹងណាម្លេះសំគ្រូក៏មិនអាចដឹកនាំសិស្សបានព្រោះតាំងពីរៀនធម៌មកណាជេរជេរទៅណាឆ្លោះគ្នាឆ្លោះទៅណាធ្វើអីធ្វើទៅមិនមិនចឹងទេដោះស្រាយក៏ប៉ុន្តែដោះស្រាយដោយសន្តិវិវិធីដោះស្រាយអ្នកមានធម៌នឹងដោះស្រាយដែរតែដោះស្រាយដោយសន្តិវិវិធីសន្តិវិធីទៅបានជាមនុស្សឆ្លាតឬក៏ជាមនុស្សល្ងង់ណាយើងវាចិត្តថាឲ្យតែភ្លាមទៅយល់ថាម្លឹងម្លឹងអាណាទ្រាំបានហ្នឹងហើយមានគេទ្រាំបានណាយើងចិត្តថាអាណាទ្រាំបានមានព្រះទ្រាំបានដែរតើមិនក៏ថាអត់មានអ្នកទ្រាំបានមែនទេផាត់ព្រះចោលទេញ៉ៃហ៎លើកតែខ្លួនឯងវាក្រាន់បើជាងគេហើយនេះឲ្យអះអាងថាគ្មានអាណាទ្រាំបានណាណាមានអ្នកទ្រាំបានដែរតើព្រះអរិយបុគ្គលព្រះអរហន្តអីអីលោកនៅដោះស្រាយអញ្ចឹងយើងយកលោកយកមកជាគតិមកដូចអាត្មាធ្លាប់តែនិយាយអញ្ចឹងដោះស្រាយទៅដូចប្រើមនុស្សអញ្ចឹងមនុស្សយើងបើគេឲ្យជ្រើសរើសរបស់ល្អនិងរបស់អាក្រក់ប្រកាសជាប្រកាសជាយករបស់ល្អណាហើយម្យ៉ាងទៀតចង់និយាយរឿងមួយទៀតថាប្រសិនបើយើងដឹងកំហុសខ្លួនឯងទៅសុំអភ័យទោសពីអ្នកដទៃតើក្នុងចិត្តនឹងចង់ឲ្យគេអភ័យទោសឲ្យទេចង់ចង់ទេចង់ហ្នឹងហើយចុះប្រសិនបើយើងវិញគេធ្វើខុសចំពោះយើងពេលដែលគេមកសុំទោសតើមានពេលខ្លះយើងអត់អភ័យទោសទេមានខ្លះអត់ដែរមានពេលខ្លះយើងអត់អភ័យទោសទេមានដែរហ្នឹងអើទៅអញខឹងអីប៉ុន្តែណាប៉ុន្តែប៉ុណ្ណាណារឿងអីក៏វាមានរឿងដោះស្រាយដែរតែប៉ុន្តែប៉ុន្តែមួយទៀតប៉ុន្តែយើងកុំគិតថាពាក្យថារឿងអីក៏ដោះស្រាយបានហ្នឹងទល់តែរឿងហ្នឹងវាមកតាមយើងទាំងអស់មិនមែនអញ្ចឹងទេដោយព្រះសម្មាសម្ពុទ្ធអញ្ចឹងព្រះអង្គសម្ដែងធម៌ហ្នឹងគឺបំណងឲ្យសត្វលោករួចចាកផុតទុក្ខប៉ុន្តែតាំងពីព្រះអង្គសម្ដែងព្រះអង្គត្រាស់ដឹងទៅរហូតដល់បរិនិព្វាន45ព្រះវស្សាមានសត្វលោកសម្រាប់ព្រះនិព្វានទេមានសត្វលោកសម្រាប់ព្រះនិព្វានទេរវាងហ្នឹងមានសួរថាសម្រេចអស់ទេអស់ទេអស់ទេច
ចុះបើសត្វលោកសម្រាប់មិនអស់អញ្ចឹងតើការងាររបស់ពពុទ្ធហ្នឹងជាការងារជោគជ័យដែរទេបើសត្វលោកសម្រាប់ព្រះនិព្វានអត់ដល់ផងជោគជ័យណាជោគជ័យដែរទេជោគជ័យជោគជ័យណាជោគជ័យហើយព្រោះព្រះអង្គប្រោសសម្ដែងចំពោះសត្វដែលមានឧបនិស្ស័យដូចពេទ្យអញ្ចឹងពេទ្យពូកែយ៉ាងណាក៏ដោយល្បីឈ្មោះយ៉ាងណាក៏ដោយកំពុងមានមនុស្សងាប់ក្នុងពេទ្យហ្នឹងដែរមែនឬក៏មិនមែនតើពេទ្យនឹងអបយហោដោយគ្រាន់តែពេទ្យមនុស្សងាប់ឬក៏មិនមែនទេមកពីវាជ្រុលជំងឺនឹងកែលែកលែងកើតហ្នឹងណាតែពេទ្យគេនៅតែពូកែអញ្ចឹងហ្នឹងណាគេនៅតែដោះស្រាយអញ្ចឹងគេខំអស់សមត្ថភាពអញ្ចឹងតែបើងាប់អានឹងមកពីគាត់នឹងរស់បានតែប៉ុណ្ណឹងណាពេទ្យនឹងនៅតែប្រើតាមវិធីសាស្ត្រជោគជ័យរបស់គាត់អញ្ចឹងណាគ្រាន់តែគេគិតថាអត្រាស្លាប់នឹងវាថយចុះឬក៏យ៉ាងម៉េចកំណើននៃការជាសះស្បើយនឹងវាបានច្រើនអានឹងគឺចាត់ថាការងាររបស់គេនឹងជោគជ័យហ៎មិនទាល់តែជាទាំងអស់បានជោគជ័យទេយ៉ាងណាវិធីដោះស្រាយរបស់យើងក៏អញ្ចឹងដែរគ្រប់រឿងទាំងអស់មិនថាដល់តែអ្នកដតីនឹងធ្វើតាមយើងទាំងអស់បានយើងជោគជ័យក្នុងការដោះស្រាយបញ្ហាមិនទេណាពិសេសគឺយើងបានដើរតាមគោលគំនិតដែលយើងធ្វើហ្នឹងណាហើយជាមួយនឹងការវៃឆ្លាតជាមួយនឹងការមិនខឹងមិនក្រោធមិនសម្ដែងអាការៈក្រអាក់ក្រទមក្នុងការដោះស្រាយហ្នឹងអាហ្នឹងគឺថាយើងបានដោះស្រាយហើយតែយើងបានធ្វើហើយបុណ្យកុសលកើតហើយតែណាមិនមែនតែដោះស្រាយទាល់តែគេតាមយើងទាំងអស់ទេណាព្រោះអ្នកដតីសុទ្ធតែគេចង់ល្អដូចតែគ្នាជាងការវាមិនយល់កំណត់គ្នាអ្នកមនុស្សយើងអាមិនយល់កំណត់គ្នានឹងពិបាកមែនទេហ្មងតែស្មានពីក្រៅនឹងពិបាកណាចាំតាមពិតជាងការគេចង់ទៅទិសដៅតែមួយតែគេដើរផ្លូវផ្សេងទីបំផុតទៅដល់នឹងដែរតែយើងអត់យល់ថាគេទៅនឹងដែរគេយើងថាគេទៅផ្សេងឧទាហរណ៍ដូចជាយើងទៅផ្សារថ្មីភាសាពោសាទភាសាថ្មីឧទាហរណ៍យើងចេញពីនេះទៅទៅផ្លូវជាមួយគ្នាយើងថាយើងទៅវិញយើងទៅចូលភាសាថ្មីនៅទៅប្រេងទៅត្រង់ទៅភាសាថ្មីអញ្ចឹងទៅដល់ម្នាក់ទៀតគេទៅភាសាថ្មីដែរប៉ុន្តែគេឈៀងចូលឯណាសិនទីបំផុតគេទៅដងដែរគ្រាន់តែយើងឃើញគេបែកផ្លូវបត់បន្តិចទៅគេទៅចូលអាច្រកខាងនោះតូបគេនៅខាងនោះយើងថាអូគេបែកពីយើងគេអត់ទៅដឹងទេតែតាមពិតទីបំផុតគេទៅណាស់ណាតែដល់តែយើងមិនបានប្រាប់គ្នាយើងវានិច្ឆ័យភ្លាមថាគេអត់ទៅជាមួយយើងទេណាតែកម្រិតស្របគ្នាទេចឹងអត់ទេដល់តែសួរទៅសួរដឹងគ្នាទៅខ្ញុំក៏ទៅនឹងដែរប៉ុន្តែឈៀងមើលកពើបន្តិចតាមែនទេហ្នឹងហើយឈៀងមើលកពើបន្តិចហើយហោះទៅនឹងដូចគ្នាយ៉ាងណាមិញកម្រិតសត្វលោកយើងមិនខុសគ្នាពីការដែលចង់បានសេចក្តីសុខទេប៉ុន្តែថាអាគោលគំនិតនឹងគិតថាទៅផ្លូវនេះទៅវាស្រួលជាងទៅផ្លូវនោះទៅវាស្រួលជាងប៉ុន្តែទៀតណាណាប៉ុន្តែកុំអាងទៅថាសំដែងអញ្ចឹងទៅយើងបានចិត្តអញ្ចឹងធ្វើអីក៏បានដែរមែនទេតាមផ្លូវណាក៏បានមែនតែគេមានច្បាប់ចរាចរណ៍អញ្ចឹងណាណាផ្លូវណាក៏បានមែនក៏ប៉ុន្តែដើរបិច្រាអត់កើតទេដើរបិច្រាបុកគេអត់សងទេណាប្រាប់ហើយណាមែនឬក៏មែនណាផ្លូវផ្សេងមែនក៏ប៉ុន្តែកុំភ្លេចគោរពច្បាប់ចរាចរណ៍ណាដូចជាមកក្នុងសាសនានេះអញ្ចឹងដែរសេចក្តីសុខនឹងយើងចង់ចម្រើនកាយានុបស្សនាសតិប្បដ្ឋានក៏បានចម្រើនអសុបកម្មដ្ឋានក៏បានក៏ប៉ុន្តែវាមានគោលសិក្សា
ចង់កាន់សិល5តាមសិល5ចង់កាន់សិល8តាមសិល8មិនកាន់សិល8ទៅធ្វើដូចអ្នកសិល5ទេអត់ទេថ្មីត្បិតថាសម្រាប់នៅលើយើងជ្រើសរើសក៏ប៉ុន្តែក៏មានក្បួនមានខ្នាតមានកតិកាមានវិន័យដែលត្រូវប្រព្រឹត្តដែរគឺមិនមែនអនាធិបតីទេណាយល់ទេយល់ថាម៉េចសម្រាប់ច្រាស់យល់ថាជិះម៉ូតូទៅផ្សារថ្មីអញ្ចឹងណាហ្នឹងបើទិញត្រីក៏ទិញសក្រីដែរណាហ្នឹងអញ្ចឹងហើយដើម្បីឲ្យវាទៅជាមនុស្សគោរពចរាចរណ៍អាហ្នឹងត្រូវធ្វើខ្លួនយើងជាសាវចស្សតាបុគ្គលទាំងសាវចស្សតាបុគ្គលគឺបុគ្គលដែលគេប្រដៅងាយណាជួនកាលគំនិតយើងគិតថាត្រូវណាតែមិន perfect ទាំងអស់ទេណាបឋមជនយើងនេះអត់មានថាកំណត់ណាឲ្យតែចេញមកវាត្រឹមត្រូវទាំងអស់ទេជួនកាលកូនក្មេងមួយហ្នឹងវានិយាយអីមួយធ្វើឲ្យយើងបានបាត់ពិសោធន៍កាន់តែល្អឡើងជាងកំណត់ដែលយើងធ្លាប់គិតទៅទៀតវាមានអញ្ចឹងដែរណាវាមិនតែកំណត់យើងម្នាក់ឯងហ្នឹងវាចេះតែត្រូវរហូតទេនេះអាកំណត់ថាខ្លួនឯងហ្នឹងត្រូវរហូតហ្នឹងក៏ជាចំណុចខ្សោយរបស់មនុស្សយើងដែរណាក្នុងកាលាមសូតហ្នឹងព្រះអង្គសំដែងកុំជឿទៅលើគំនិតដែលខ្លួនឯងគ្រាន់តែគិតតម្រុយទុកណាដោយមិនមានការសិក្សាស្វែងយល់ឲ្យច្បាស់លាស់មិនមានការវិភាគសាណាចឹងហើយបានជាសម័យឥឡូវនេះគេមានសភាមានអីទៅប្រជុំអ្នកប្រាជ្ញច្រើនទៅដឹកនាំប្រទេសវាមិនសូវខកហ្នឹងហើយខ្ញុំកណ្ដាលអាភិបចង់បន្តសាច់ធัวហ្នឹងគឺថាធ្វើយ៉ាងណាសត្វលោកយើងនឹងឲ្យវាយកយល់គ្នាតែយកយល់គ្នាដូចស្មាលើកឧទាហរណ៍រឿងទៅផ្សារអំបញ្ញមិញយ៉ាងជួនកាលវាគ្រាន់តែមើលរូបភាពខាងក្រៅនឹងដូចជាមិនត្រូវគ្នាតែចេញមកដូចជាសង្ស័យអញ្ចឹងសង្ស័យចុះទៅអត់បានសួរដល់តែអត់បានសួរវាកាន់តែឆ្ងាយពីគ្នាប៉ុន្តែដល់សួរគ្នាទៅដូចគ្នាតើណាដូចគ្នាតើអញ្ចឹងក៏មានដែរហើយដើម្បីឲ្យចិត្តហ្នឹងវាបានស្ងប់សុខវាបានស្ងប់ទៅវត្តទៅវាកន្លែងណាកន្លែងណីហ្នឹងវាទល់តែស្រួលកន្លែងហ្នឹងការប្រកាន់ហ្នឹងសម្រុតវាចុះទៅបើចាស់ខ្លួនហើយសូមឲ្យសេចក្តីប្រកាន់ហ្នឹងទ្រាំដែរទៅទ្រាំឯនៅការប្រកាន់នោះណាទ្រាំនៅឯនោះមិនចម្រើនសទ្ធិន្ទ្រីសង្ស័យចម្រើនកិលេសិន្ទ្រីណាសង្ស័យចម្រើនតូសិន្ទ្រីនឹងឬក៏បកណ្ណិន្ទ្រីអីយ៉ាងទៅនឹងយូរយូរទៅវាបានអាងចេះអាងចុះអញ្ចឹងទៅវាចេះតែបកណ្ណទៅណាតាមពិតនឹងទិសដៅរបស់យើងអត់មានទិសដៅដើម្បីបានអីទេទិសដៅដើម្បីលះរបស់ទាំងអស់ហ្នឹងណាសំបីរបស់ល្អក៏ត្រូវតែលះក៏ប៉ុន្តែមុនទៅដល់កន្លែងចប់ទុកហ្នឹងវាត្រូវការរបស់ល្អមកលះរបស់មិនល្អហ្នឹងឯងដូចជាកុសលដែលអាចទៅកម្ចាត់បងអកុសលណាបាបវាកម្ចាត់បងបុណ្យក៏មានទូនាទីកម្ចាត់បាបចឹងដែរណាហ្នឹងហើយសេចក្តីល្អនៅក្នុងមនុស្សយើងវាមានគ្រប់គ្នាទាំងអស់ណា
មិនមានអ្នកណាមួយមិនមានសេចក្តីល្អគ្រាន់តែជួនកាលសេចក្តីល្អអ្នកខ្លះវាផុសផុសឡើងមកយើងឃើញហ្មងទៅអ្នកខ្លះទៀតធ្លាប់សន្សំមកបដិស័យស្អប់គ្នាបន្តិចបន្តិចមកផងធ្វើខុសតែបន្តិចស្អប់ហ្មងមើលទៅខុសមើលទៅខុសហ្មងរហូតដល់គេសុំទោសទៀតទៅងូទៀតមែនទេមែនហើយញាតិញោមចឹងដែរចាំហ៎អត់ទេនៅចាំអង្គុយមើលកាលបើមកសុំតោអញហេអញ្ចឹងហ្នឹងបើចាំមើលអញ្ចឹងសុកដែរចុះបើយើងលះអាប្រកាន់ហ្នឹងឲ្យទៅសុកដែរសុកណាមានពាក្យមួយទៅមានពាក្យមួយដែលយើងគួរគិតគេនិយាយលេងណាគេនិយាយលេងថាបើចៅមិនលួចក៏គ្មានរបងផ្ទះដែរមែនទេធ្លាប់ឮដែរបើចៅមិនលួចស្មានតែមានរបងផ្ទះហ្នឹងហើយរឿងអីជុំវិញជីវិតយើងហ្នឹងដូចគ្នាអញ្ចឹងរឿងលោកធម៌ទាំង8ហ្នឹងសរសើរនិន្ទាសុខទុក្ខមានលៀបអត់លៀបមានយុះអត់យុះទាំងអស់ហ្នឹងបើចេះប្រើនឹងបានប្រយោជន៍ណាដែលយើងឮពាក្យមួយទៀតថាដែកបើមិនតន់ដំមិនសូវរឹងទេតែបើដំកាន់តែខ្លាំងលុតកាន់តែខ្លាំងក៏កាន់តែរឹងតែឮគេនិយាយចឹងដែរគេដែលឃើញយល់ចឹងដែរហ្នឹងហើយដីអត់ដូចគ្នាចឹងដែរដីអត់ដែលយើងកាយមកភ្លាមបើយើងមិនយកទៅបោកទេអត់រឹងអត់ម៉ត់ល្អទេកាលណាគេយកទៅបោកស្មាធ្លាប់ធ្វើកោដីអត់ដឹងណាធ្វើអតិធ្វើមេក្រូធ្វើគោធ្វើមនុស្សអីចឹងណាគឺត្រូវយកទៅបោកតែមិនសន្ទុះរឹងហើយមែនទេរឹងហើយមនុស្សយើងដូចគ្នាចឹងដែររលកលោកធម៌ដែលបាក់បោកមកមានអ្នកដតីឈ្នាននេះមានអ្នកដតីធ្វើបាបអីយ៉ាងណាក៏ដោយតែតាមពិតបើយើងចេះប្រើនៅធម្មជាតិដែលកើតឡើងហ្នឹងយើងនឹងទៅជាមនុស្សរឹងជាងមុនណារឹងណាញាតិញោមហើយធ្វើឲ្យមនុស្សយើងនឹងមានបទពិសោធន៍ច្រើនជាមួយនឹងកិច្ចប្រតិបត្តិប្រចាំថ្ងៃនឹងកាន់តែចម្រើនណាมันខុសពីដើមឈើទេធ្លាប់និយាយយកតែដើមឈើប្រសិនណាបើដោះនៅម្នាក់ឯងនៅលើទួលសំបីមិនងាយធំប៉ុន្តែរឹសមាំណាមែនទេរឹសមាំណាខ្យល់បោកខ្យល់បក់យ៉ាងម៉េចមិនងាយបួលមិនងាយបាក់ទេប៉ុន្តែដើមឈើខ្លះដោះអាស្រ័យគេអបយកឈើទៅនុលយកទៅទុលណាទុលទុលលូទៅលើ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 ថ្ងៃណាមួយចទុលនឹងបាក់ទៅឬក៏គេដកចទុលចេញទៅទុនលវតអត់រឹងទេមែនទេហ្នឹងហើយប៉ុន្តែមនុស្សយើងហ្នឹងចូលចិត្តធ្វើដូចអាដាញ់ដើមឈើក៏ប្រឹងនៅលើទួលឬក៏ចូលចិត្តធ្វើដូចដើមឈើដែលគេជួយទុលដើមឈើគេជួយទុលគេចង់បានតែដោះឯងដល់តែគេដកតែទនុលចេញហ្នឹងហើយគេចង់បានតែកន្លែងហ្នឹងឥឡូវកន្លែងណាក៏កន្លែងទៅចុះកុំកន្លែងទៅលូតាមគេលើកចឹងណាកុំម្ល៉េះទៅលូតាមគេលើកកុំភ្លេចចាក់ឫសខ្លួនឯងផងប្រយ័ត្នតែគេដកតនុលចេញឫសកៅក៏គ្មានឫសរយៀងក៏អន់ទឹកហូរតែបន្តិចច្រោះទៅខ្យល់បន្តិចដួលបណ្ដាលណារឿងស្អីស្អីទាំងអស់ហ្នឹង
ធ្វើឲ្យមនុស្សយើងរឹងប៉ឹងណាធ្វើឲ្យរឹងប៉ឹងដូចដូចដើមឈើអញ្ចឹងកាលណាដោះនៅតែឯងត្រូវខ្យល់បក់ខ្លាំងដើមឈើនឹងមិនប្រឹងលូតតែទៅលើទេគឺថារឹសលឹងកដាញ់ដកងាយរួចទេណាបានប៉ុណ្ណាគឺប៉ុណ្្នឹងណាយ៉ាងណាមិញខ្សែជីវិតរបស់យើងនឹងញាតិញោមរៀនធម៌របស់ព្រះពុទ្ធណារៀនធម៌របស់ព្រះពុទ្ធទៅញាតិញោមស្រាប់តែយកអ្វីអ្វីជុំវិញជីវិតនឹងយកមកប្រើបានទាំងអស់ប្រើបានទាំងអស់កុំថាឡើយរបស់តែថាគេល្អបានយើងធ្វើអត់ទេអាគេបង្អាប់អាគេផ្ទន់អាគេផ្ចាញ់គេផ្ចាលរឹតតែធ្វើឲ្យយើងរឹងឲ្យតែយើងមានគោលគំនិតមួយយករបស់នឹងយកមកប្រើយកមកច្នៃវាខ្លាចតែយើងបាក់ខ្លាចអំពីសមរភូមិនៃជីវិតហ្នឹងសមរភូមិកិលេសអានឹងទៅមិនរួចទេប៉ុន្តែឲ្យតែមានគំនិតមួយថាត្រូវតែតស៊ូជំនះចំពោះឧបសគ្គនៃជីវិតជាពិសេសឧបសគ្គតស៊ូជាមួយកិលេសភាពអវិជ្ជាអីទាំងអស់ហ្នឹងគឺបានហ្មងទៅណាដូចអានេះឧទាហរណ៍ខ្លីៗអញ្ចឹងទៅដូចថ្មហ្នឹងដែលខំរៀនមកបានចេះតេសប៉ណ្ណឹងហ្នឹងមកពីគេថាទៅបើគេមិនថាបើអត់ខំឯងណាទៅសូត្រមន្តគេនោះណាសូត្រមន្តជាដូនម្នាក់គាត់ចិត្តស្លាប់ឈឺដែលតាគណៈកម្មការវត្តមួយគាត់ស្លាប់ហើយឥឡូវហ្នឹងគាត់ថាអឺម្ចាស់បងគេថាមើលឯងទៅរោបរិយប្រកេនលោកថាអញ្ចឹងណាអីតាគណៈកម្មការវត្តហ្នឹងគាត់ថាហឺលោកអស់នឹងសឹកទៅវិញរត់តែឆ្នាំមូដៃជួបម្បានចាំបាច់បរិយស្អីឬប៉ុណ្្នឹងបានខំមករៀនហ៎ដោយកុំសឹកទៅវិញជួបអាឆ្នាំមូដៃអីឃើញណាហើយផ្ចាលឲ្យគាត់ទេតែឯងកុំតន់ងប់ហ៎បើម្បានដល់555ទេក៏អញជួបដែរណាប៉ុន្តែលោកគាត់ងប់បាត់ហើយណាគាត់ស្លាប់បាត់ហើយអានេះរឿងក្នុងលោកឯងក៏ឧទាហរណ៍ដែរណាប៉ុន្តែថារឿងក្នុងជីវិតយើងមិនមែនដើម្បីផ្ចាញ់ផ្ចាលអញ្ចឹងទេណារឿងស្អីទៀតរឿងស្អីទៀតក៏ស្តៀងហ្នឹងដែរឲ្យតែចេះប្រើចុះអាលឺឲ្យមិនចេះប្រើហ្នឹងលឺមិនលឺគាត់ថាអញ្ចឹងដេកតែខឹងចង់តែទៅឆ្លោះវិញចង់តែទៅថាឲ្យវិញអាហ្នឹងចំណេញអីដែរចំណេញដែរអត់ណាយ៉ាងណាមិញដូចគ្នាអញ្ចឹងមានគេជេរមានគេថាហ្នឹងអរគុណគេទៅព្រោះគេប្រថុយហ៊ានបាបដើម្បីឲ្យយើងហាត់ចិត្តថាអញ្ចឹងទៅវិញទៅមែនទេនឹងគេហ៊ានចុះភ្លើងដើម្បីឲ្យយើងហាត់ចិត្តព្រោះបាបដែលកើតឡើងតោសៈដែលកើតឡើងនឹងភ្លើងដុតចិត្តគេសុកចិត្តដុតខ្លួនគេដើម្បីឲ្យយើងចម្រើនយើងយកមកជាវិធីសាស្ត្រធ្វើឲ្យខ្លួនឯងត្រជាក់វិញទៅអរគុណគេទៅមែនទេធ្វើបានទេបើទៅរៀនណារៀនចឹងណាឃើញគេជេរឃើញគេនិយាយដើមអហ្មងពួកយើងអត់បានធ្វើអញ្ចឹងណាយើងអត់បានធ្វើអញ្ចឹងគេស្ម័គ្រចិត្តធ្វើបាបដើម្បីយើងណាយល់តែស្មាននិយាយយល់ថាម៉េចនឹងណាក្រោយពីយល់ហើយឲ្យតែនិយាយម៉ាត់ខឹងហ្មងណានឹងអ្នកណាធ្វើអាក្រក់ចំពោះយើងអីហ្នឹងណាទៅនិយាយមិនល្អពាក្យមិនល្អអីហ្នឹងនាំឲ្យយើងមិនសុខច្រើនរឿងណាអញ្ចឹងមិនធ្វើតែលើកថាតើយើងអ្នកទៅរកបញ្ហាឬក៏បញ្ហាមករកយើងតាមពិតបើសិនជាបញ្ហាអ្នកទៅរកសត្វលោកមិនអញ្ចឹងមិនមានសត្វលោកណាម្នាក់រត់ចេញពីបញ្ហាបានទេដោយព្រះសម្មាសម្ពុទ្ធលោកធម៌ក៏នៅតែមកបៀតបៀនព្រះអង្គ
ពាក្យជេពាក្យស្រីពាក្យថាពាក្យចោតមូលបង្កាច់អីព្រះអង្គមានដែរនាងសុន្ទរីពូត្រូវពួកសាសនាដតីនឹងចោតថាប្រព្រឹត្តអសធម្មអីចឹងទៅក្នុងរឿងនាងសុន្ទរីនាងចេញចាទៅជេរព្រះអង្គចឹងទៅហ៎ស្អីទៀតនាងមេកុនតយេជួលគេឲ្យជេរព្រះអង្គអកោសកៈព្រាមទៅជេរព្រះអង្គឡើង500គាថាអីចឹងទៅប៉ុន្តែពិតព្រះអង្គអត់មាននៅក្នុងបញ្ហាទាំងអស់នោះព្រោះបញ្ហានឹងផ្សេងព្រះអង្គផ្សេងណាពិថីចិត្តរបស់ព្រះរាមាភិយហ្នឹងបង្អោនទៅរកផ្សេងដូច្នេះបញ្ហាហ្នឹងវានៅតែបញ្ហាហ្នឹងអញ្ចឹងទៅហើយដូចអ្នកជេរហ្នឹងវាមានមកបានអាក្រក់យើងឯណាឬក៏ទៅហ្នឹងយើងការទុកព្រោះរស់ទ្រព្យសម្បត្តិព្រោះរស់ស៊ីចិញ្ចឹមជីវិតហ្នឹងវាលំបាកណាស់ហើយតែវាលីអាជីវិតចិត្តកំណត់មកលំបាកព្រោះពាក្យគេទៀតណោះរាល់ថ្ងៃទាំងអស់គ្នាហ្នឹងណាវាមកលំបាកគេស្រឡាញ់អញគេមិនស្រឡាញ់អញគេមិនរាប់រស់អញគេមិននិយាយរអដាក់អញហើយអញសិតតែនិយាយប៉ិចឹងវានៅប្របាក់អាលើពាក្យគេនឹងទៀតចឹងណាបញ្ហាត្រឹមតែរស់ទទួលទៀតវាលំបាកណាស់ហើយព្រឹកឡើងក្រោកឡើងតាំងពីព្រលឹមច្បលប់បានចូលប្របាក់ណាស់ហើយនៅលីអាជីវិតទៅប្របាក់ដោយសារពាក្យសម្ដីអ្នកដទៃទៀតណាវាខ្លាំងចឹងណាហ្នឹងចេះធัวទៅញាតញោមចេះដោះស្រាយផ្លូវចិត្តទៅងាយចេះហេមិនបាច់ម៉ាសាទេអញ្ចឹងឲ្យតែសុបាយផ្លូវចិត្តចេះដោះស្រាយដោយទឹកមុខញញឹមជាមួយបញ្ហាគឺធានាថាក្មេងជាងវ័យអញ្ចឹងហ្នឹងហើយបើថាចិត្តនឹងប្របាកមូទូគេអញ្ចេះវាចុះមិនក៏ថាឲ្យអញចេះចុះអូយអាហ្នឹងហើយចាប់ចាស់នោះដេកវាងាយលក់យល់ទេចាហ្នឹងលេបោះថ្មហ្នឹងណាហ្នឹងលេលៀបទាំងចិត្តផងលៀបទាំងមុខទៀតផងណាហ្នឹងហើយណាហើយតែពិបាកចិត្តទៅវាធ្វើឲ្យពិបាកចិត្តទៅកើតមុនទៀតហ៎មែនទេដល់តែចិត្តហ្នឹងវាស្អាតយើងមើលព្រះអរហន្តណាពេលនៅពធជនទឹកមុខនៅអត់ស្រស់ពេលសម្រាប់ជាព្រះអរហន្តភ្លាមមកផ្លេតហ្នឹងគឺទឹកមុខស្រស់ខុសពីធម្មតាដូចពេលមួយមេមកជាបាទព្រះថេរៈមួយអង្គនោះណាមកបៀតបៀនយកមកដាក់ប្រឡាក់ចេតដីអីចឹងលោកអត់ខឹងទេលោកសង្ស័យតាមាសួរថាអ្នកឯងនឹងមាឬមាហ្នឹងក៏បានប្រាប់ថាហ្នឹងខ្ញុំមាមែនហ្នឹងហើយលោកគិតថាអីឮតែស្ដាច់មាឯងហ្នឹងល្បីហ្នឹងប្រពុតប្រែណាពីទៅប្រហែលជាជាង200ឆ្នាំហើយពេលនោះឬតែស្ដាច់មាឯងការប្រពុតគង់នៅព្រះសម្មាសម្ពុទ្ធគង់នៅធ្លាប់ចាញ់ព្រះអង្គធ្លាប់ជួបព្រះអង្គចឹងមែនហ្នឹងចឹងមែនខ្ញុំកណែចាញ់ព្រះអង្គហ្នឹងអូបើមាឯងមានរឹកខ្លាំងអញ្ចឹងតើតាំងមេឯងអាចនិមិត្តធ្វើជារូបព្រះសម្មាសម្ពុទ្ធឲ្យដូចព្រះអង្គឲ្យអាត្មាឃើញបានទេហ្នឹងឲ្យមានឆោប៉ុនរាំងសីមហាបរិសិលក្ខណៈអីយ៉ាងណាកពស់កពួរព្រះអង្គប៉ុណ្ណារៀងយ៉ាងម៉េចឲ្យដូចទាំងអស់បានទេថាបានខ្ញុំក៏ធ្វើបានហ្នឹងអញ្ចឹងហ្មងខ្លាំងដែរនោះណាហ្នឹងដល់តាមេហ្នឹងនិមិត្តធ្វើជាព្រះអង្គទៅលោកអ្នកមើលហ្នឹងលោកហ្នឹងអត់បានគិតថានឹងជាមេទេលោកបងអោនទៅរកគុណព្រះអង្គឯណោះបងអោនថាអូសូមបីតែមេនេះនៅមានកិលេសណានៅមានកិលេសចុកហើយគ្រាន់តែនិមិត្តជារូបរាងព្រះអង្គស្អាតល្អប៉ណ្ណឹងទៅហើយចុះតម្រង់តែព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ទៅព្រះអង្គល្អយ៉ាងណាទៅណោះណាគិតខ្លួនឯងដឹងល្អយ៉ាងណាដូច
គិតទៅវាឃើញទៅដល់ធัวដែលកើតពីហេតុហ្នឹងបុណ្យយ៉ាងនេះក៏មិនមែនណាឲ្យតែពិតជាកើតពីហេតុបានបន្តថាល្អវិបស្សនាកើតឡើងសម្រាប់ព្រះអរហន្តពេលហ្នឹងសម្រាប់ព្រះអរហន្តទៅមានហ្នឹងដឹងហ្មងមិនមែនឃើញចិត្តទេឃើញមុខឃើញមុខដោយសារការដែលនៅជាបុគ្គលចិត្តវានៅកិលេសហ្នឹងមុខអត់ស្រស់ទេវានៅសង្ស័យវានៅកើតទុក្ខបបាក់ចិត្តរឿងអីចឹងទៅបបាក់ចិត្តរឿងមាហ្នឹងមកចិត្តទៅធ្វើឲ្យប្រឡាក់ហ្នឹងផងវាបបាក់ចិត្តធ្វើបិទតែមិនខឹងក៏វាបបាក់ចិត្តដែរណាម្ដងធ្វើមនុស្សភ្លួងម្ដងធ្វើគោមកអាចដាក់អីចឹងទៅវាមិនសូវសប្បាយចិត្តទេគ្រាន់តែអស់អាសវៈកិលេសអន្ទ្រីនឹងស្រស់បោះមុខនឹងឡើងថ្លាហ្មងទៅអត់បាច់ទៅត្រាំទៅដោះគោទេណាមាហ្នឹងមាហ្នឹងថាដែរអេលោកលោកម្ចាស់អីប្រឆោតខ្ញុំកណាណាប្រឆោតខ្ញុំកណាបោកកណាប្រើហ្នឹងណាអាត្មាទៅបោកមេឯងធ្វើអីអាត្មាចង់ដឹងមេហ្នឹងណាណាប៉ុន្តែលោកបានជាព្រះអរហន្តអរហន្តណាអត់ដូចរឿងមួយទៀតសង្ខេបខ្លីៗមកឈប់ចឹងណារឿងរាជុមាលានោះណានាងរាជុមាលាហ្នឹងមានកម្មពីវរៈជាមួយម្ចាស់ស្រីដែរម្ចាស់ស្រីហ្នឹងគ្រាន់តែឃើញមុខស្អប់ធ្វើបំរើម្ចាស់ស្រីតាំងពីម៉ែដល់កូនណាកូននឹងកើតមកជាអ្នកបំរើគេទៀតថាម្ចាស់ស្រីនឹងធ្វើការបំរើយ៉ាងម៉េចក៏មិនពេញចិត្តដែរវាយម្ដងវាយចាប់សក់បោចយកទៅអុកដីអីចឹងទៅហើយដល់ទៅខឹងម្ចាស់ស្រីនឹងប្រកែបោចសក់យកទៅបោកអង្គុលឈើបោកនឹងអាដេញដីពេកទៅកោតងោលនឹងកោតងោលហើយនោះយកដុំថ្មយកមកអុកក្បាលនឹងទៀតណាដើរទៅខ្មាស់គេយកអាខ្សែអីកងចង់ក្រងយកមកពាក់ចឹងណាណាដល់តែគេធ្វើបាបពេកគិតថាទៅសម្លាប់ខ្លួនកដៀតក្អមទៅដងទឹកប៉ុន្តែគិតថាទៅនឹងគ្រាន់តែឲ្យឃើញថាដូចទៅដងទឹកប៉ុន្តែទៅដល់ឡើងលើដើមឈើលោកបំបាក់កសម្លាប់ខ្លួនណាវារស់នៅបំបាក់ជាងាប់នឹងបាក់ចិត្តហ្នឹងណាព្រះអង្គប្រមាលមើលពេលចិត្តភ្លឺព្រះអង្គប្រមាលមើលបនិស័យសត្វនាងនឹងចូលនៅក្នុងបណ្ដាញាតិរបស់ព្រះអង្គទៅដល់គង់ក្បែរដើមឈើដែលនាងនឹងឡើងនាងនឹងមិនតាន់ឡើងព្រះអង្គមិនតាន់ឲ្យឃើញទេដល់ឡើងដល់ពាក់កណ្ដាលដើមឈើព្រះអង្គផ្សាយរស្មីទៅឃើញពលឹងកលេចមើលឃើញព្រះអង្គហេមានសាមណៈមកអាចុះផ្សាយគុំលោកសិនណាមុនងាប់វាចេះមានតែចិត្តបន់តិចដែរណាហ្នឹងហើយដល់តែទៅព្រះអង្គមានសម្លេងដូចជាព្រំហៅនាងនឹងចំឈ្មោះហ្មងទៀតហៅមនាលរាជុមាលាហៅឲ្យសតុនសម្លេងព្រះអង្គពីរោះអស់ទោះពីរោះនោះនឹងធ្វើម្ដូចឯណាឯនោះព្រះអង្គហៅពាក្យដល់ផ្អែមកអញ្ចឹងទៅថាដូចជាទឹកអមរិត1000ក្អមដែលគេយកមកចាក់លើដើមទ្រូងនាងអញ្ចឹងថាបើតិចចិត្តស្ដោកប្រមងព្រះអង្គអើយមកជីវិតខ្ញុំព្រះអង្គហើយមិនដែលលឺណែហៅខ្ញុំព្រះអង្គទៅរស់អញ្ចឹងទេហ្នឹងហើយបានប៉ណ្ដឹងមកបានព្រះអង្គប្រាស់ថាមនាលនាងរាជុមាលានាងកំអន់ចិត្តអីរឿងហ្នឹងរឿងនាងទេមិនមែនរឿងគេទេរឿងនាងនោះឯងអត់មានណាធ្វើឲ្យនាងឯងនាងមិនបាច់អន់ចិត្តចង់ងាប់ឯងបានសួរព្រះអង្គសម្ដែងរឿងពីមុនមកឲ្យស្ដាប់កាលពីមុននាងនឹងជាចវាយស្រីគេឲ្យធ្វើបាបគេអញ្ចឹងឯងអញ្ចឹងណាដល់កម្មពីវេរាគេនោះបានធ្វើបុណ្យឯណាមួយគេប្រាថ្នាតែជាតិណាមួយសុំឲ្យបានចវាយនាងឯងវិញធ្វើបាបនាងឯងវិញដល់អញ្ចឹងវាមកកម្មពីវេរានឹងគ្នាអញ្ចឹងទៅពុទ្ធហង្សសារណង្គាចហាមិ